ស្រីបងប្អូនណាជាសួរនឹងថ្ងៃថ្ងៃច័ន្ទខ្ញុំនឹងភរិយាតាមនេះជប់ស្រាមថ្ងៃនៅផ្ទះហ្នឹងហើយឥឡូវប្របួលគ្នារកញ៉ាំ breakfast ណាហ្នឹងហើយអញ្ចឹងចាំមើលតិចខ្ញុំនឹងភរិយានាំទៅញ៉ាំឡៃណាចាំជប់គ្នាអូខេបាយបាយអានេះតាំងពីយើងតិចឡៃនេះពួកខ្ញុំនឹងទិញហាំបឺញ៉ាំតាំងពី1985ហ៎ហើយហាំបឺហ្គឺវាឆ្ងាញ់ណាស់ហាន់ទីឥឡូវគេលក់អីឥឡូវគេលក់ hot dog លក់អីពេញហើយថ្ងៃនេះអត់ស្អីមានឡានដែរណាថ្ងៃនេះព្រឹកឡើងពួកអីម៉ោង4ហើយណាព្រឹកថ្ងៃដល់រះណាដល់រះហ៎ម៉ោង4ព្រឹកណាអូបងអីកូនក្មេងអត់ទាន់ចូលរៀនអញ្ចឹងបានអត់សូវមានឡានដែរណាឥឡូវខ្ញុំមកចូលចាក់សាំងឡាននៅ Costco Costco ដល់បើទេបើមកមក Costco ដល់បើទេបើឡើងចាក់សាំងវាបើណាណាខាងនេះទៀតគេអត់មានឡានទេចាក់សាំងមកចាក់សាំងនៅ Costcoមកដល់កន្លែងញ៉ាំហើយ
មកញ៉ាំកន្លែងដដែលអាអេហាងជាជឿជើណាហាងម៉ាន់ដេអត់ម៉ាន់ដេអត់សិនមានមនុស្សទេម៉ៅហ្នឹងម៉ៅហ្នឹងយាយហើយខាងនេះហាអាសរងគេមួយដែរពេលញ៉ាំបាយពេលល្ងាចហ្នឹងអូឥឡូវមានគេមានគេលក់អីនៅមុខមុខហាងណាជីចេកណាហ្នឹងជេកអីជេកអំបងជេកស្នាប់នេះជេកអំបងខ្ចីណាគេជេកអីណាណាអូជេកនេះដែរណាមានគេលក់ផ្លែឈើនៅមុខហាងហ្នឹងឥឡូវណាអូខេចឹងសុំចូលមកចូលទៅក្នុងតិចYeah, yeah, yeah. Coke. Yeah. You do Coke. You know, win Coke. The usual. Yeah, usual. And I get a one soup bowl. One soup bowl. Yeah. And two iced coffee. Oh, no, no. Hot tea. Two iced tea. Yeah. Thank you, Lee. Yeah, when you jump, you order, you jump, you jump. Yeah.រូបនេះស្អាតរបស់គេមកញ៉ាំកាទៀលឡើងគេចាំមកចាំតឹងត្រីគេចាំមុខមហូបយើងអស់ហើយណាហេឡូញ៉ាំកាទៀលយូរយើងញ៉ាំបែកទៅអស់នេះមានអីហ្នឹងតឹងទេរៀបចំចានហើយនេះមើលធូនីអត់ស្គាល់នេះដឹកក្មេងនេះមកដល់ចាំងដល់ទៅដល់ក្មេងអូខេតាក់តាំងយូរចាំងហើយដាក់មីអីយកឥឡូវយាយក៏ចាប់ទៅទៀលយកបចុកយកទៅបចុកចៃហើយលីទៅទៀលទៅភីកវិញមេប៊ីហើយលីញ៉ាំទៅពើហើយទៅយកចៃនៅផ្ទះខ្លួនហ្នឹងពួកអ្នកជប់ច្រាដូចបានមើលបេប៊ីសិតចៃទៀតណាណាណាពួកតែយើងញ៉ាំបើឡានក៏ញ៉ាំដែររីកពើតាំងតិចទេក៏ញ៉ាំច្រើនណាស់ហើយមកញ៉ាំអំសុកណាស់ដល់ណាស់ដល់យើងពងយើងគ្រឿងណាไปแต่ฝั่งไปเลยคุณไม่รู้จะรับสิคุณไม่เข้าไปไปมาซึมยังไงเล็กเต็มแมเนเจอร์สักเล็กเต็มตุ๊กตุ๊กเลยបានណែបានណែតាមកបាទណាំមកសាយជជែកឯងលក្ខធម៌យាយណាំមកជជែកទូលក្ខធម៌មកដល់ប្រយាយណាំអូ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 តាំងតាំងបើចង់ញ៉ាំមីតាំងយូរតាំងញ៉ាំទៅពូហេហេតាំងស្អាតសូរ្យហេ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 តាតុកណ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 ាតុ
นำมีตั้งแต่สุกจานส่งมาเตจุตักSao thôi It's big day. Huh? It's big day. Yeah, it's like one day off. Cool joy. ¡Gracias!
Yeah. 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 If you have a coupon, watch ticket, or prepaid card, scan it on the barcode reader now. Please pay with either credit.
ចុចលិចចុចកើតហើយគេបន្តគ្នាចូលឡើងលាងឡានដល់ហ្នឹងវិញណិតមកលាងណាមកវិញណិតយកឡានមកលាងឡើងហ្នឹងដែរមុនដំបូងនិយាយថាសុំគេសុំប្រទេសគេបន្តែបែបមុនសុំលួចហោមើលដើមដើមនេះបោះបោះយាយបោះយាយខ្ញុំបោះយាយខ្ញុំដាំយូរតាំងកាលខ្ញុំនៅនេះឯងអ្នកផ្ទះនេះដើមឯងមើលនេះឥឡូវធំដល់ប្រហែលជាប់20ឆ្នាំហ្នឹងដើមនេះការចែកគ្រួសារខ្ញុំក៏ដាំជាប់20ឆ្នាំដើមហ្នឹងហើយមើលឥឡូវចេញផ្កាស្អាតមើលកាពណ៌សទៀតណាផ្កាគេណាដើមដាំយូរតាំងពីខ្ញុំនៅនេះហើយនេះដើមស្វាយនេះខ្ញុំដាំជាប់ហ្នឹងជាប់ចិត្ត30ឆ្នាំដែរដើមស្វាយនេះដាំយូរដែរហើយមកមកផ្លែផ្លែច្រើនជាងរបស់ខ្ញុំនៅខាងនោះណាអត់អីទេថតបានដែរណាឃើញដែរណាមកផ្លែរយោ
បងយើងឆ្នាំនេះឈឺទៅផ្លែតិចបងខ្ញុំផ្លែតិចឆ្នាំនេះហើយឆ្នាំនេះផ្លែច្រើនតែតែផ្លែច្រើនតែអ្នកខាងនោះឈឺលើអត់ទាន់ធំហើយធំមែនតើប៉ិនគូកដៃក៏ចង់មួយមុខក៏មកយកមក pick up មកយក heli មក pick up heli រួចចូលមកមើលតាមគ្រួយនេះក៏ស្ទុះធំល្អណាស់មានដាក់ទឹកណាយកឥឡូវយាយខ្ញុំគាត់ទៅបេះអីក្រូចឆ្មានេះខ្ញុំដាំតាខ្ញុំទិញក្រូចឆ្មានេះខ្ញុំទិញនៅ home depot នេះអាខ្ញុំដាំហ្នឹងអានេះវាផ្លែមុនរបស់យើងនៅនោះបើនៅផ្ទះឥឡូវនៅផ្ទះថ្មីដែលខ្ញុំនៅថ្ងៃនេះអានោះខ្ញុំទិញនៅ Costco អានោះទិញនៅ Costco របស់យើងនៅនោះទៅចាប់ដើមក្តឹបទូទូចក្រៅក្តឹបដែរណាហ្នឹងអានេះបានញ៉ាំបាត់ហើយបានញ៉ាំហ្នឹងបើតែមកទៅបានចាំនេះទុកវានេះខ្ញុំស្មានងាប់បាត់ហើយដើមនេះនៅចេះនៅរស់បានយូរណាស់ជាប់ហ្មងជាប់30ឆ្នាំហើយដើមមិនល្មមតែប្រើមួយអាទិត្យយេណាពួកខ្ញុំជួយចិតស្ងោជ្រក់ហើយជក់មួនណាโอเคโอเคឆ្នាំ30ឆ្នាំហើយដើមគ្រួយសោយនេះយូរហើយកានេះដើមគ្រួយសោយនេះអីពូម៉ាក់ម្ដាយពូម៉ាក់ម្ដាយក្មេងខ្ញុំគាត់យកពីហាវ៉ៃយកមកឲ្យដើមគ្រួយសោយនេះហ្មងពីរដើមនៅខាងនោះមកដើមទៀតគ្រួយសោយនេះគឺហ្មងជាប់សិតជាប់30ឆ្នាំដែរគ្រួយសោយណាពូម៉ាក់ម្ដាយក្មេងខ្ញុំគាត់មកពីហាវ៉ៃគាត់ដាក់នំស៊ូតខេសខ្ញុំមកឲ្យណាcarry អានេះឆ្មារបស់ខ្មួយខ្ញុំហ្នឹងអានេះឈ្មោះអីគេទេអានេះអានេះឈ្មោះអីគេហ្នឹងឆ្មារបស់ខ្មួយខ្ញុំហ្នឹងហេលី Hello good morning ដល់មកហើយគេបានមកហូបញ៉ាំវិញសៀមហូបអីគេណែអត់មើលតាទេចាំមកមើលចៅខ្ញុំមកយកមក pick up គេអត់មើលមុខសោះពួកអត់សុបាយចិត្តទេមើលមុខនោះ Hello មើលមុខចៅហេលីក៏អត់មើលមុខតាសោះហើយគេគួយញ៉ាំ breakfast ឈ្មោះនេះអីម៉ាគេអត់មើលមុខអីសោះហើយគេមើលមុខដែរតើហើយញ៉ាំ breakfast អត់ទៅផ្ទះយើងនេះដើមបត្រីរបស់ប្អូនខ្ញុំនេះនៅផ្ទះប្អូនខ្ញុំបត្រីនេះអាពូជបត្រីស្រួយបត្រីស្រួយអាហ្នឹងវាផ្អែមហើយលក់គេលក់ថ្លៃ1 pound ប៉ុន្មានឡានអាហ្នឹងមើលនេះក្តាប់វិចិត្រត្រីពូជវាពូជស្រួយណាមកផ្លែណាមកផ្លែចេញមកក្តាប់ដល់ណាក្តាប់បត្រីហើយមើលនេះនៅខាងនេះអូច្រើនណាផ្លែបត្រីគេនេះពូជវាច្រើនណាស់នេះណានៅខាងនេះគេច្រើនណាស់ណាត្រីណាដើមវាធំដែរណាប្អូនខ្ញុំឯដាំណាហាលីខ្ញុំចេញមកហើយនេះហាលី come on មកហេងឡាក់ទ្វារហើយតែឡាក់ទេហាលីចេញមក Hello Hally ហាយកាអូខេនេះដើមផ្កាចបៃបោះយាយខ្ញុំក៏ដាំដែរនេះក៏ដាំតាំងពីនេះដល់ពេលទៅនៅផ្ទះមួយទៀតចបៃនេះចេះម្ចាស់អត់នៅចេះដោះទៅប្អូនខ្ញុំវានៅ take care គេនៅ take care នៅស្រុកទឹកស្រុកអីណាហើយមកផ្កាកាចបុយណាហើយអស់នេះហើយដើមនេះខ្ញុំយកពី Fresno ពីផ្ទះប៉ាខ្ញុំមកយូដាដើមនេះយូដាណាដើមហើយនៅសត្វណាំអីបងប្អូនខ្ញុំណាគេដាំបន្តទៀតហ្នឹងអូខេ Hello Baby Hailey តតៃឃើញអាលីគេជួចដល់ជក់មេដាយហើយមេដាយអាលី2ឆ្នាំមកដល់ជក់មេដាយទេបើញ៉ាំស្ទ្រប៊ែរីមកអាចសាំយីតែផ្លូវនេះឥឡូវនេះផ្លូវនេះស្ងាត់ណាបើមកតាមនេះយើងជួយចិត្តដើរលេងវិកដេអីស្អើ not too crowded មានជួយចិត្តទេថ្ងៃនេះមក pick up Hailey ក្រុម
មកបាក់ថ្ងៃតិចមកយកនេះតបាក់ថ្មី Mr. Fur ហ៎ Fur អូ Mr. Fur គេដាក់ Mr. Fur អូចែកឡាយពួកអ្នកមកប្រទេសក្រៅក្រៅមកដល់លេងណាណាយេតែមកដល់ដល់ឡាយនេះមែនទេសភាពឡាយឡូយហេលីយេផ្លូវនេះស្នេលណាអឺតាមឈើនេះនេះអាឡាយអី Convention Center Convention Center នោះ Convention ណាតាមឈើពណ៌បៃតងអស់ដល់ហើយណាបៃតងអីពណ៌បៃតងហើយពណ៌ green បៃតងពណ៌ green កាយ៉ាលូចាំមកជួបគ្នានឹងវីដេអូភាគក្រោយវីដេអូក្រោយបន្តទៀតហ្នឹងអរគុណបងប្អូនបានតាមដានទស្សនាវីដេអូខ្ញុំនឹងភរិយាខ្ញុំហ្នឹងអូខេលាជំរាបលាបាយបាយហេលីសេបាយបាយបេប៊ីហេលីបេប៊ីឆៃចាំខ្ញុំហ្នឹងអូខេជំរាបលាអូខេ